បានញ៉ាតនឹងគ្រប់ជំរាបសួរពុកម៉ែបងប្អូនដែលចូលចិត្តនិងស្រឡាញ់វិស័យបាក់សីកីឡាទាំងអស់បងប្អូនថ្ងៃនេះមកបង្ហាញស្ទៀវចិត្តកមុំបងប្អូនចិត្តកមុំស្ទៀវប្រហែលជា3 4 5គ្រាប់បងប្អូនប្រភេទពួកនេះប្រភេទជុំផនសេរីថ្មីហើយនោះជុំផនសេរីថ្មីជាមួយមេវៀតណាមហើយនោះស៊ីវជុំផនបងប្អូនមានកាម៉ាឡូបងប្អូនមាននឹងមួយគ្រាប់ពីរគ្រាប់3គ្រាប់នេះ កាំឡូមទៀត4គ្រាប់ហើយនេះមួយទៀត5គ្រាប់5 6 7គ្រាប់បងប្អូនអញ្ចឹងបងប្អូនចង់បានមីប៉ុណ្ណេះអីចិត្តកំមុំហើយបងប្អូននេះមួយខែអីទៀតរពងបងប្អូនឲ្យស្អាតហ្នឹងមើលប្រភេទនេះកូនប្រកាត់ស៊ីវបាស៊ីវមេជុំផនហើយប្រភេទសសនេះគឺនោះមីសជើងនេះហ្នឹងជុំផនវៀតណាមមីវៀតណាមបាជុំផនសេរីថ្មីហើយនេះអញ្ចឹងបងប្អូនចង់បាននេះអាចទាក់ទងមកបានតាមលេខទូរស័ព្ទរបស់ខ្ញុំ096 4659ឬក៏តាម Telegram ក៏លេខនឹងដែរអាចទាក់ទងមកបានហើយកំមុំកំមុំបងប្អូនចិត្តស្ទៀវចិត្តកំមុំហ៎អត់ទាន់កំមុំទេប្រហែលជាមួយខែអីទៀតរពងហ៎បងប្អូនអញ្ចឹងបងប្អូនចង់បាននេះអាចទាក់ទងមកបាននេះឃើញស្អាតស្អាតមើលវាងើបមើលរៀងវាបងប្អូនមើលរៀងពីរនេះ3ជាក្រុងក្រុងស្អាតហ៎បងប្អូនអើយហើយចឹងបងប្អូនចង់បាននេះអាចទាក់ទងបានតាមលេខទូរស័ព្ទរបស់ខ្ញុំ096 4659ឬក៏តាម Telegram ក៏បានដែរក៏លេខនឹងដែរចែកបងប្អូនធូធូទេក្នុងឱកាសបុណ្យភ្ជុំនេះបងប្អូនហើយបងប្អូនយកច្រើនអីយើងគិតតម្លៃផ្សេងគិតតម្លៃនេះមកយកមួយពីរអីយើងគិតតម្លៃផ្សេងមកយកច្រើនយើងបូកដកអីទៅហើយមីមួយដើរនេះប្រភេទមីវាមីអឺមីវៀតណាមហើយបាជុំផនសេរីថ្មីសកា3ជួរទៀតបងប្អូនមើលហើយនេះពួកដេកដេកនេះកាមេឡូនេះគឺប្រភេទបាស៊ីវបាស៊ីវមីជុំផនចឹងស្អាតស្អាតបងប្អូន3គ្រាប់ហើយនោះពីរទៀតបងប្អូនឃើញទេពីរគ្រាប់ទៀតស្អាតស្អាតនេះនេះសរៀងអុចអុចនេះបាទបងប្អូនឆ្អឹងឆ្អែងបងប្អូនមូលមូតិលមេសមូលមូតិលបងប្អូនចឹងស្អាតស្អាតមើលមេឃើញទេមូលមូតិលបងប្អូននេះណែនណែនកើកតែម្ដងអត់មានទាស់ទេចឹងបងប្អូនស្រឡាញ់វិញចិត្តអាចទាក់ទងបានតាមលេខទូរស័ព្ទខ្ញុំ096 4659ឬក៏តាម Telegram ក៏លេខហ្នឹងដែរអាចទាក់ទងបានគឺស្អាតស្អាតមែនទែនហើយតម្លៃក៏ធូរធូរដែរបងប្អូនអត់ថ្លៃប្រហែលទេក្នុងឱកាសបុណ្យជុំពួកអីយើងលក់ ដើម្បីចង់បានយកលុយទិញចំណីខ្លះដែរបងប្អូន ហើយយកលុយចាយភ្ជុំខ្លះដែរបងប្អូនមើលស្អាតហើយឃើញចិត្តកំមុំមកហើយមួយ1គីឡូជាងបងប្អូនខ្លះបែប1គីឡូ5 1គីឡូកន្លះអីហ្នឹងចឹងបងប្អូនស្រឡាញ់ពេញចិត្តអាចទាក់ទងបានមេស្អាតស្អាតមើលរៀងរៀងដល់ប្រហែលគ្រាប់វាប្រហែលជានេះ2 2 3 4ប្រហែលជា5 6 7 8គ្រាប់បងប្អូនច្រើនណាចឹងបងប្អូនស្រឡាញ់វិញចិត្តអាចទាក់ទងបានបាទសូមអរគុណ។